ឡូវនេះខ្ញុំដាក់គ្រឿងមានអីទេមានតែខ្ញុំដាក់ម្សៅស៊ុបបន្តិចអីស្ករបន្តិចអីអំបិលបន្តិចទៅហើយយកគ្រឿងក្លុកមិញហ្នឹងអឺដាក់ចូលមកទៅតែពគាហ្នឹងពីពីក្រៀមនេះបានចំហាយអ៊ំទៅខ្មែរនោះអ៊ំផ្ញើឲ្យអ៊ំឡាន់អញ្ចឹងបានចំហាយពីអ៊ំអ៊ំឲ្យធ្វើហូបបានធ្វើហូបចាស់ធ្វើពគាក្រៀមខ្លួនឯងផងហ្នឹងណែគឺបងប្អូនយើងខ្លះក៏ធ្វើពគាក្រៀមខ្លួនឯងអញ្ចឹងយើងច្បល់មកច្បល់វាចឹងទៅធ្វើដូចស្វាយអញ្ចឹងហើយហើយកាត់ស្លឹកខ្ទឹមដាក់បន្តិចខ្ញុំច្បល់វាឲ្យចូលជាតិសិនហើយបានខ្ញុំដាក់ស្លឹកខ្ទឹមអញ្ចឹងណាអញ្ចឹងយើងញ៉ាំទៅមួយត្រីអាំងមួយអីអញ្ចឹងដូចខ្មែរយើងញ៉ាំណាយើងយើងនៅខ្មែរយើងញ៉ាំហ៎អញ្ចឹងធម្មតាយើងនៅនៅណាក៏វាមិនចំហូបយើងដែរក៏វាពិបាករកអារបស់ខ្លះយើងជំនួសទៅធ្វើមកអត់មានជាតិជូរអែមជូរអែមអញ្ចឹងណាច្បល់វាមកខ្ញុំភ្លក់តិចមើលខ្ញុំភ្លក់តិចអឺញ៉ាំណានេះហូបទី2មាន់ដុតឲ្យកូនតែខ្ញុំយកស្លាប់មាន់ទូទូចហ្នឹងណានេះខ្ញុំដុតចឹងមានស្លឹកត្រីចឹងដែរស្លឹកគ្រូសើចនេះអញ្ចឹងមកអានេះរបស់កូនហ្នឹងមាន់ហូបទី2ហើយនៅតែស្ងោរជ្រក់ហើយយើងដាក់ជីចូលនេះជីវ៉ាន់ស៊ុយអាហ្នឹងឆ្អិនហើយបិទភ្លើងមកឲ្យវាលួយអញ្ចឹងយើងដាក់ជីវ៉ាន់ស៊ុយដាក់អីចឹងមករួចរាល់ជាការស្រេចឆ្អិនហើយនេះគឺស្ងោរជ្រក់ត្រីអញ្ចឹងណានេះម្ហូបទី3ស្ងោរជ្រក់ត្រីមានពងទៀតណានេះពងត្រីពណ៌ឡើងលឿងនេះឃើញទេពងនៅស្ងោរជ្រក់ត្រីនេះម្ហូបទី3OK ឆ្អិនហើយ។